Sôm chú nở rừng Prét bát ạ sao Nâng prét niên ạ son thị mật tà Miền prét bà chê cơ bút chê chán prét ông Cùng nô lơ phân nông quân thầm miết Khnông krom prét bà chê cơ bút tiền nô Miền mùi prét ông có đâm bao Hai prét bà chê cơ bút mùi prét ông Có nền môn tư xoay nhờ rộ tất khẩm mùng Mô liệp thả nằm chê bà ព្រះបច្ចេកពុទ្ធអង្គនោះហោះទៅចុះត្រង់វត្តកំពង់ទឹកមួយឃើញនាងកុម្ភទាសីម្នាក់ចុះមកដល់ទឹកបានសួរថានៅទីនេះមាននរណាមានទឹកឃ្មុំអាត្មានឹងសុំគេយកទៅលេខថ្នាំព្យាបាលដំបៅឲ្យព្រះបច្ចេកពុទ្ធមួយអង្គនៅឯភ្នំគន់ធម្មិតឯណោះនាងកុម្ភទាសីនោះបានលើកដៃចង្អុលបង្ហាញថានោះណ៎ ផ្ទះមធុពៀនិចអ្នកលោកទឹកឃុំសូមនិមន្តទៅសុំគេចុះទោះបានក្តីមិនបានក្តីសូមនិមន្តមកប្រាប់ខ្ញុំបកណាផងការព្រះពុទ្ធនិមន្តទៅដល់ផ្ទះមធុពៀនិចបានសុំបិណ្ឌបាតគេជ្រះថ្លាបានយកទឹកឃុំមកដាក់បាតហើយឃើញទឹកឃុំពេញហេហោចាញ់ពីមាត់បាត ចុះទៅក្រោមចុកដីមានក្លិនផ្សាយភេទៅលើអាកាសក៏សូមប្រាថ្នាថាដោយផលទឹកឃ្មុំច្រើនហេហោទៅក្រោមជុកដីទៅលើធំក្លិនពេញអាកាសក្នុងជាតិខាងមុខសូមឲ្យខ្ញុំបានជាស្ដេចចក្រមានអំណាចធំផ្សាយទៅក្នុងដីមួយយោជលើអាកាសមួយយោជព្រះពុទ្ធធ្វើអនុមោទនាហើយក៏និមន្តត្រឡប់មកប្រាប់នាងកុម្ភទាសីវិញ នាងកុម្ភទាសីសួរថាកាលមធុពៀនិចប្រគេនទឹកឃ្មុំនោះគេប្រាថ្នាម្ដេចខ្លះព្រះពុទ្ធប្រាប់ថាគេប្រាថ្នាឲ្យបានជាស្ដេចចក្រមានអំណាចដល់ក្នុងដីមួយយោជលើអាកាសមួយយោជនាងនោះនិមន្តលោកឲ្យរងចាំខ្លួនទៅយកសម្ពុតសាដកថ្មីមកប្រគេនលោកដើម្បីឲ្យលោកយកទៅរំដំបៅហើយនាងសុំប្រាថ្នាសូមឲ្យខ្ញុំបានជាទេព ពីមធុពៀនិចនៅពេលដែលគេបានជាស្ដេចចក្រនោះមធុពៀនិចក្នុងជាតិខាងមុខបានជាព្រះបាទធម្មេសកនៅនគរបាតលិបុត្រមជ្ឈិមប្រទេសក្រោយវេលាពុទ្ធនិព្វានប្រមាណ 200 ឆ្នាំជាស្ដេចចលចក្រក្នុងចម្ពូទ្វីបមានអំណាចធំផ្សាយទៅក្នុងផែនដី នៅលើអាកាសមួយយោជមួយយោជមែនពួកនេះនៅក្នុងសមុទ្រនិងពួកទេវតានៅលើអាកាសបាននាំបណ្ដាការផ្សេងផ្សេងមកថ្វាយព្រះអង្គទ្រង់ជាអគ្គពុទ្ធសាសនូបត្ថម្ភឡាក់នាងកុម្ភទាសីបានជាព្រះនាងអសន្ធិមត្តាព្រះទេពីប្របាទធម្មាសោកដោយអំណាចផលការដែលនាងបានលើកដៃចង្អុលបង្ហាញផ្លូវ ព្រះពុទ្ធរតកមុំនោះព្រះនាងមានរូបឆោមល្អណាស់មានព្រះហោះស្រលូនឥតសញ្ញាឡាយដោយហេតុព្រះនាងមានព្រះហោះស្រលូនឥតសញ្ញានោះឯងបានជាមានព្រះនាមថាព្រះនាងអសន្ធិមត្តាកាលដែលព្រះបាទអសោកមហារាជបានសោយរាជហើយពុំទាន់លើកញាងស្នំណាមួយឲ្យជាព្រះអគ្គមហេសីពេញទីនោះឡើយ Ngày mũi, Phật nàng ạ xoan thì mật ta Tốt tam bằng ôi tử Khơn tiêu vật đa dô ông bơ mũi đam Bị bây hai mập biên mộ thoại Phật nàng Công phong tài xoay ông bơ nốt Phật bán thoa mê sao Sẽ đại chôn tốt khăn ông bánh tốt nàng Trông tốt khơn Phật nàng xoay ông bơ Trông xua thà Mà đại cơ nàng xoay ông bơ Miền sạch rừng đời chân nốt Phật nàng kạp ទូលថាខ្ញុំម្ចាស់ទទួលព្រះរាជទានលោកមើលព្រោះអំពើនេះកើតដោយបុណ្យរបស់ខ្ញុំម្ចាស់ព្រះរាជាឮថាអំពើកើតឡើងដោយបុណ្យរបស់នាងក៏ទ្រង់ពិរោធខ្លាំងណាស់ត្រាស់ថាបើដូច្នេះព្រឹកស្អែកឡើងយើងនឹងនិមន្តព្រះសង្ឃ 500 អង្គមកឆាន់ក្នុងព្រះរាជវាំងហើយយើងនឹងប្រគេនចីវរ 1 អង្គ 1 ត្រៃ
តែឲ្យនាងឯងរកចីវរដែលកើតអំពីដិនខ្លួនប្រគេនលោកມັນបានគ្រប់ 5 រយត្រៃសម្រាប់ប្រគេនលោកមួយត្រៃមីអង្គក្នុងថ្ងៃស្អែកនេះយើងនឹងសម្លាប់នាងឯងពុំខានកាលបានត្រង់ព្រះសណ្ដាប់ដូច្នោះយប់នោះព្រះនាងផ្ទុំពុំលក់សោះត្រង់គង់នៅមាត់បង្អួចបួងសួងរកប្រេងវាសនាពីបព្វជិត ដោយអំណាចផលទៀនដែលព្រះនាងបានថ្វាយសម្ពុតសាដកដល់ព្រះពុទ្ធដើម្បីឲ្យលោកយកទៅរំលំបៅពីជាតិមុននោះក៏ក្តៅដល់អាសនៈព្រះឥន្ទព្រះឥន្ទបានឲ្យទេវបុត្រមួយអង្គយកប្រអប់ទៅតូចមួយពេញដោយត្រៃចីវរមកថ្វាយព្រះនាងហើយទេវបុត្រនោះបើកមាត់ប្រអប់បន្តិចឡើងហូតយកជាចីវរបន្តិចបង្ហាញព្រះនាងថានេះ ជាប្រអប់ដាក់ត្រៃជីវរដែលកើតពីផលទានរបស់ព្រះនាងការដែលនៅជានាងកំផទាសីបានថ្វាយសម្ពុតសាដកដល់ព្រះបជាកពុទ្ធឲ្យលោកយកទៅរំដំបៅនោះសូមព្រះនាងហូតយកជីវរមួយត្រៃម្ដងមួយប្រគិនព្រះសង្ឃមួយអង្គមួយត្រៃគ្រប់ 500 អង្គចុះហើយបើត្រង់ចង់ហូតយកក្រៅពីនេះទៀតក៏បានតាមព្រះទ័យ ព្រះនាងទទួលប្រອບនោះដោយសេចក្តីរីករាយឥតឧបមាព្រឹកស្អែកឡើងព្រះរាជាទ្រង់ព្រះរាជបញ្ជាឲ្យសេវកាមាត្ររៀបចំនិមន្តព្រះសង្ឃ 500 អង្គមួយឆាន់កាលព្រះអង្គឆាន់ហើយទ្រង់ហៅព្រះនាងអសន្ធិមិត្តាឲ្យយកត្រៃជីវរមកប្រគេនលោកព្រះនាងក៏កាន់ប្រອບទឹកនោះហូតយកជីវរមួយត្រៃថ្វាយព្រះរាជា ព្រះរាជាទ្រង់ប្រគេនព្រះសង្ឃមួយអង្គមួយត្រៃគ្រប់ 500 អង្គហើយព្រះនាងហូតយកសម្ពុតមួយអាវមួយថ្វាយព្រះរាជវង្សានុវង្សគ្រប់អង្គនិងមន្ត្រីគ្រប់រូបដែលមកក្នុងមហាសន្និបាតនោះថែមទៀតព្រះមហាក្សត្រទ្រង់ឃើញនូវអភូតហេតុអស្ចារ្យដូច្នោះទ្រង់ក៏លើកព្រះនាងអសន្ធិមិត្តាជាអគ្គមហេសីពេញទី ថ្ងៃក្រោយទ្រង់ជ្រាបថានាងស្នំឯទៀតចរណែនខ្លាំងក៏ទ្រង់ព្រះបញ្ជាឲ្យនាយពិសេសធ្វើនំបំពួនស្ករនំផ្លែអាយគ្រប់តាមចំនួននាងស្នំដែលមានប្រមាណទ្រង់ដាក់នំនោះក្នុងភាជន៍ធំរួចឲ្យបង្កប់ព្រះដំរងដ៏មានតម្លៃជាស្នូលក្នុងនំមួយដាក់លើគេបង្អស់មិនឲ្យនាងណាដឹងឡើយ ហើយឲ្យនាងស្នំឯទៀតចាប់មុននៅសល់តែនំមួយទើបទ្រង់ឲ្យព្រះនាងអសន្ធិមិត្តាចូលចាប់ក្រោយគេទីបំផុតហើយទ្រង់ឲ្យនាងស្នំទាំងអស់ចាប់បើកនំដំណើរគ្នាកណ្ដាលចំណុំនាងស្នំឯទៀតបើកនំឡើងមិនឃើញព្រះទម្រង់សោះឯព្រះនាងអសន្ធិមិត្តាទ្រង់បើកឡើងឃើញព្រះទម្រង់ភ្លឺផ្លេកផ្លេកនៅក្នុងនោះជាមហាអស្ចារ្យ ត្រង់ពិសោធរកប្រេងវាសនារបស់ព្រះនាងអសន្ធិមិត្តាឃើញច្បាស់ហើយក៏ត្រង់ប្រកាសកណ្ដាលមហាសន្និបាតថានេះហើយជាភ័ព្វវាសនារបស់នាងអសន្ធិមិត្តាដែលគេបានសាងពីបព្វជិតមកត្រូវបានជាអគ្គមហេសីរបស់យើងចូលនាងស្នំឯទៀតជឿវាសនារបស់គេចុះកុំចរណែននឹងគេឡើយលោក បានជាព្រះអគ្គមហេសីពេញទីហើយព្រះនាងអសន្ធិមិត្តាក៏ទ្រង់សោយព្រះបរមសុខក្នុងព្រះសិរីរាជសម្បត្តិក្រមលុបព្រះសម្ភារបារមីនៃព្រះបាទធម្មសោកមហារាជាធិរាជជាស្ដេចចលចៈនៅចម្ពោះទ្វីបដរាបដល់អស់ប្រជជនបានទៅកើតក្នុងទេវលោក